ជំរាបសួរលោកអ្នកបងប្អូននៅក្នុង page បន្ទីមញ្ជ័យសរ៉ាយទាំងអស់គ្នាជួបជាមួយនឹងនាងខ្ញុំជាថ្មីម្ដងទៀតដែលនៅក្នុងមេរៀនទី3ដែលនិយាយអំពីលោកអាដាមនិងនាងអេវ៉ារួមជាមួយនឹង emotion ផងដែរចាបន្ទាប់ពីលោកអ្នកបងប្អូនបានរៀនជាមួយនឹង emotion ចាដែលមានការបង្ហាញជាមួយនឹងអ្នកគ្រូ Debbie រួចមកហើយចាសង្ឃឹមថាលោកអ្នកបងប្អូនចាប់បានហើយអាចយកវាប្រើប្រាស់ជាប្រចាំថ្ងៃបានថ្ងៃនេះយើងនឹងចូលជាមួយយើងនឹងរៀនជាមួយគ្នាដែលនៅខកពីចាអញ្ចឹងសម្រាប់មេរៀនមួយគឺមានខកពីនៅក្នុងនឹងមួយផងដែរអូខេចាអញ្ចឹងលោកអ្នកបងប្អូនត្រៀមប៊ិចសភៅក៏ដូចជាខ្មៅដៃមកជាមួយរួចហើយចាអញ្ចឹងយើងអាចកត់ក៏ដូចជារៀនជាមួយនឹងខ្ញុំទាំងអស់គ្នាផងដែរចាអូខេចាអញ្ចឹងខកពីរបស់យើងនៅថ្ងៃនេះចានៅក្នុងមេរៀនទី3អញ្ចឹងនេះខ្ញុំនឹងធ្វើការសរសេរជូនចាសម្រាប់ខកពីរបស់យើងចាអញ្ចឹងលោកគ្រូអ្នកគ្រូមើលឃើញណាចាក៏ជាលោកអ្នកបងប្អូនចាអញ្ចឹងអាចឲ្យកាមេរ៉ាកាត់ស៊ូមឲ្យចិត្តអញ្ចឹងណាកុំឲ្យថាមើលអត់ឃើញចាអញ្ចឹងសម្រាប់លោកអ្នកបងប្អូនដែលមានសភៅ water drop ចាអាចបើកទៅទំព័រទី20ចាទំព័រទី20ចឹងលោកអ្នកនឹងឃើញខកពីនៅលើនឹងចាដែលដាក់ថា power words ចាប៉ុន្តែសម្រាប់លោកអ្នកដែលអត់មានសភៅចាអញ្ចឹងគាត់អាចកត់បានអូខេអញ្ចឹងនេះខ្ញុំសូមចាប់ផ្ដើមអានចា Lesson 3 Adam and Eve power words ចា Psalm 139 verse 14 ចា Psalm 139 verse 14 I praise you because I am fearfully and wonderfully made. Your works are wonderful. I know that full well. អូខេចាអញ្ចឹងពាក្យយើងធ្លាប់បានរៀនណាចាអូខេ អ
ចាអញ្ចឹងមេរៀនហ្នឹងគឺយើងបានរៀនរួចច្រឡំមេរៀនពាក្យហ្នឹងគឺយើងបានរៀនរួចមកហើយចាអញ្ចឹងលោកអ្នកបងប្អូនអាចកត់បានចាអូខេចាចឹងនេះខ្ញុំសូមធ្វើការអានជូនម្ដងទៀតចា Power verse Psalm 139 verse 14 I praise you because I am fearfully and wonderfully made. Your works are wonderful. I know that full well. ចាអូខេចាអូខេចាសូមអភ័យទោសចាសេខោអូខេចឹងពាក្យហ្នឹងលោកអ្នកបងប្អូនបានរៀនជាមួយនឹងនេះខ្ញុំរួចមកហើយដែលខ្ញុំគូសធ្វើការគូស word ពណ៌ក្រហមនៅពីក្រោមហ្នឹងណាចាមានចំនួនប្រហែលពាក្យដែរចា1 2 3 4 5ចាអញ្ចឹងបានរៀនជាមួយនឹងនេះខ្ញុំរួចមកហើយចាអញ្ចឹងសូមលោកអ្នកបងប្អូនចាធ្វើការអានជាមួយនឹងនេះខ្ញុំម្ដងទៀតចាអញ្ចឹងនេះខ្ញុំសូមរត់13 1 2 3 Power verse Psalm 139 verse 14 I praise you because I am fearfully and wonderfully made. Your works are wonderful. I know that full well. អូខេចាអញ្ចឹងជាចុងក្រោយខ្ញុំនឹងធ្វើការចោលឲ្យលោកអ្នកបងប្អូនអានចាតោះចាប់ដើមចាអូខេចាអញ្ចឹងខកពីនៅក្នុងមេរៀនទី3របស់យើងថ្ងៃហ្នឹងចាគឺយើងរៀនពី Psalm 139 verse 14ចាអញ្ចឹងយើងរៀនបានខកពីចំនួនប្រហែលហើយលោកអ្នកបងប្អូនមានចាំទេចាចាប់ពីមេរៀនទី2មកចាមានចាំអត់លោកអ្នកបងប្អូនចាទី2ចឹងក៏ចាភ័យទោសចាចាប់ពីមេរៀនទី1មកខកពីចាអញ្ចឹងយើងបាន3ហើយចាបាន3ខហើយចាសង្ឃឹមថាលោកអ្នកបងប្អូននឹងចាំពីខកពីទី1ចាខកពីនៅក្នុងមេរៀនទី2ក៏ដូចជាខកពីនៅក្នុងមេរៀនទី3ផងដែរចាជាពិសេសខកពីនៅក្នុងមេរៀនទី1ទី2គឺនេះខ្ញុំបានបង្ហាញនៅកាយវិការផងដែរអូខេចាអញ្ចឹងលោកអ្នកបងប្អូនចានឹងរៀនជាមួយនឹងអំពីសាច់រឿងដែលនៅក្នុងមេរៀនទី3ផងដែរចាដែលនឹងជួបជាមួយនឹងអ្នកគ្រូផ្សេងគាត់នឹងមកលើកមកបង្ហាញអំពីសាច់រឿងដែលនិយាយអំពីលោកអាដាមហើយនិងនាងអេវ៉ាចាអញ្ចឹងសម្រាប់លោកអ្នកបងប្អូនចាដែលមានសភៅវត្ថុត្រាប់ដដែលហ្នឹងដែលនៅក្នុងទំព័រទី20ចានេះជាសាច់រឿងចាអូខេចាចឹងលោកអ្នកបងប្អូនអាចធ្វើការអានចាសម្រាប់លោកអ្នកបងប្អូនដែលមានសភៅចាយើងអាចរៀនអានជាភាសាអង់គ្លេសព្រោះពាក្យហ្នឹងគឺសតតែជាខាងអង្គការនេះខ្ញុំបានដកស្រង់ចាយកមកបរៀនបងប្អូនអញ្ចឹងគិតថាអត់មានពាក្យណាដែលពិបាកសម្រាប់លោកអ្នកបងប្អូនទេចាអញ្ចឹងយើងនឹងរៀនរឿងទាំងអស់គ្នាចាអូខេសូមជម្រាបសួរលោកអ្នកបងប្អូនដែលកំពុងតែតាមដានទស្សនាចឹងបន្ទាប់ពី memory verse ខកពីចងចាំរបស់យើងដែលរៀនជាមួយនឹងអ្នកគ្រូសម្បូររួចហើយយើងនឹងរៀនជាមួយគ្នានៅរឿងដែលយើងដកស្រង់មកពីសៀវភៅដ៏មានតម្លៃរបស់ខ្ញុំដែលជាភាសាអង់គ្លេសយើងហៅថា My Precious Book ហើយសៀវភៅដ៏មានតម្លៃរបស់ខ្ញុំហ្នឹងគឺយើងដកស្រង់ម
មកពីព្រះគម្ពីរចាអូខេអញ្ចឹងថ្ងៃនេះខ្ញុំមានដៃគូដោយសារតែមេរៀនទី1ខ្ញុំបានប្រាប់រឿងម្នាក់ឯងតែឥឡូវនេះខ្ញុំមានដៃគូគឺអ្នកគ្រូ Debbie ចាជំរាបសួរអញ្ចឹងសួរខ្ញុំហីជំរាបសួរអ្នកគ្រូដូចគ្នាអូខេចាអញ្ចឹងTeacher Debbie នឹងប្រាប់រឿងជាភាសាខ្មែរហើយខ្ញុំនឹងប្រាប់រឿងជាភាសាអង់គ្លេសតែយើងខ្មែរដូចគ្នាទេសុខសប្បាយអ្នកគ្រូចាសុខខ្លាំងណាស់ចាមើលទៅមកក៏ដឹងដែរណាចាអូខេចាអញ្ចឹងអ្នកគ្រូត្រៀមក្នុងការប្រាប់រឿងជាភាសាខ្មែរហើយចាយើងរើសគាត់យកមកប្រាប់ជាភាសាខ្មែរដោយសារតែគាត់បកកាយនិយាយដូចខ្ញុំបកកាយនិយាយដែរតែខ្ញុំប្រាប់ជាភាសាអង់គ្លេសអូខេអញ្ចឹងបន្ទាប់ពីយើងបានស្ដាប់រឿងជាភាសាខ្មែរនិងភាសាអង់គ្លេសដែលនាងខ្ញុំបានប្រាប់រួចហើយឥឡូវនេះយើងនឹងចូលរឿងបន្ទាប់ទៀតចាមុននឹងយើងចូលរឿងបន្ទាប់ទៀតយើងរំលឹកសិនអញ្ចឹងកាលរឿងទី1របស់យើងគឺ God created អីគេ the world heaven and earth and he created ហើយព្រះអង្គបានបង្កើតមានអីគេខ្លះ stars flowers animals trees and many more អញ្ចឹងព្រះអង្គបានបង្កើតផ្កាយផ្កាដើមឈើសត្វហើយនឹងជាច្រើនទៀតហើយឥឡូវនេះយើងនឹងបន្តស្ដាប់រឿងទាំងអស់គ្នាចាអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមជាភាសាអង់គ្លេសហើយ So the story you can find it in Genesis chapter 1 verse 26 to 27 and chapter 2 verse 21 to 22 អញ្ចឹងរឿងហ្នឹងគឺអាចរកឃើញនៅក្នុងសៀវភៅព្រះគម្ពីរយើងចង់មើលឲ្យច្បាស់លាស់ឲ្យកាន់តែលម្អិតយើងអាចចូលទៅមើលដោយសារតែរឿងនេះគឺយើងសង្ខេបអូខេអញ្ចឹងត្រៀមរួចនៅ Okay, let's begin the story. Okay, so then after God created sea, flowers, stars, animals, and he created Adam and Eve. Adam is a man with maybe big muscle and handsome face, and Eve is a woman, pretty face like me and Ate Debbie, Sister Debbie. Okay. So maybe you can see the picture here. Okay, but this is not the real one. Okay, so maybe the same face. Okay, yes. Okay, and then God let them live in a very beautiful garden called Eden. Maybe you can imagine a beautiful garden with lots of flowers, butterflies in there, and colorful garden. So, and then they live happily in there and help God look after the animals. So, in that garden, have lots of animals. So, Adam and Eve help look after the animals. Okay, so it's the end. We will continue later. So now it's time for you to listen in Khmer. ជំរាបសួរសាជាថ្មីដល់លោកអ្នកបងប្អូននិងអ្នកគ្រូលោកគ្រូហើយនិងសិស្សសានុសិស្សដែលបានកំពុងតែតាមដានពីសាច់រឿងជាមេរៀនទី1រហូតដល់មេរៀនត្រឹមនេះផងដែរអញ្ចឹងនាងខ្ញុំនឹងមកនិយាយអំពីជាភាសាខ្មែរម្ដងតាក់ទងនឹងអាដាមនិងអេវ៉ាអញ្ចឹងនាងខ្ញុំឈ្មោះ Debbie សូមបញ្ជាក់ម្ដងទៀតនាងខ្ញុំឈ្មោះ Debbie ចាអូខេអញ្ចឹងខ្ញុំដកស្រង់ចេញពីព្រះគម្ពីរមិនមែនគំនិតខ្ញុំឬក៏មិនមែនគំនិតអ្នកគ្រូមេរៀមឬក៏មិនមែនគំនិតអ្នកគ្រូផ្សេងនោះទេចានេះគឺជាព្រះគម្ពីរដែលដកស្រង់សាច់រឿងដែលខ្ញុំយកមកនិយាយវាគឺជាការពិតផងដែរមិនមែនប្រឌិតទេចាអញ្ចឹងខ្ញុំចង់ឲ្យលោកអ្នកបងប្អូនតាមដានសាច់រឿងនេះទាំងអស់គ្នាផងដែរខ្ញុំជឿជាក់ 100% ថាលោកអ្នកបងប្អូនខ្លះក៏មានព្រះគម្ពីរលោកអ្នកបងប្អូនខ្លះគ្រាន់តែគាត់ព្យាយាមព្រះគម្ពីរនឹងអីគេចាអញ្ចឹងបើសិនលោកអ្នកបងប្អូនដែលមានព្រះគម្ពីរ
ឲ្យកាន់តែច្បាស់តើរឿងហ្នឹងនិយាយអំពីអីគេព្រះហ្នឹងអ្នកណាគេអាដាមអ្នកណាគេចាសូមចូលទៅក្នុងលោកបាត់ហ្នឹងគឺជាឈ្មោះព្រះគម្ពីរលោកបាត់ចំពុក1ខ26ដល់27លោកបាត់ចំពុក2ខ21ដល់22ផងដែរហ្នឹងគឺជារឿងដែលនិយាយទាំងអស់តាក់ទងនឹងសាច់រឿងនេះអញ្ចឹងនាងខ្ញុំនឹងសង្ខេបជារឿងខ្លីៗឲ្យបងប្អូនស្ដាប់ផងដែរចាអញ្ចឹងយើងដឹងហើយថាព្រះអង្គបានបង្កើតអាដាមនិងអេវ៉ាប្រហែលជាលោកតាអាដាមគាត់សង្ហាដូចមេរបស់ខ្ញុំឬក៏បងប្អូនផ្សេងផងដែរឬក៏ដូចបងប្អូនដែលអ្នកកំពុងមើលផងដែរហើយលោកយាយអេវ៉ាគឺគាត់ស្អាតប្រហែលជាដូចអ្នកគ្រូមេរៀមឬក៏ដូចខ្ញុំឬក៏ដូចបងប្អូនដែលកំពុងតែតាមដានផងដែរចាអញ្ចឹងព្រះអង្គបង្កើតគាត់ពីអ្នកនោះមកឲ្យគ្រប់គ្រងនៅក្នុងសួនច្បារអេដែនចាសួនច្បារអេដែនដែលព្រះអង្គឲ្យគាត់គ្រប់គ្រងនៅទីនោះគាត់សប្បាយរីករាយមែនទែននៅក្នុងសួនច្បារនោះមានទាំងអស់ទាំងសត្វផ្សេងទោះបីនាងខ្ញុំរៀបរាប់ក៏មិនអស់ដែរនេះគឺជារូបភាពដែលបង្ហាញខ្លះដើម្បីឲ្យអ្នកបងប្អូនថាសួនច្បារហ្នឹងមានបែបម៉េចចាអញ្ចឹងនេះគឺជារូបភាពដែលបង្ហាញបន្តិចបន្តួចឲ្យលោកអ្នកបងប្អូនបានមើលផងដែរអញ្ចឹងគាត់ទាំងពីរអ្នកនោះគាត់រស់នៅយ៉ាងសប្បាយនៅក្នុងនោះហើយលោកតាអាដាមនិងលោកយាយអេវ៉ាគាត់បានជួយដល់ព្រះអង្គក្នុងការគ្រប់គ្រងសួនច្បារអីដែរនោះផងដែរអញ្ចឹងតើលោកអ្នកបងប្អូនចង់ដឹងទេថានៅក្នុងសួនច្បារដែរនោះមានអីគេខ្លះមានសត្វអីគេខ្លះអញ្ចឹងនាងខ្ញុំនឹងមកសំណេះសំណាលជាមួយអ្នកគ្រូមេរៀមដើម្បីចង់ដឹងថាគាត់ចូលចិត្តសត្វអីឬក៏គាត់ដឹងទេថានៅក្នុងសួនច្បារដែរមានសត្វអីគេខ្លះអញ្ចឹងកុំតាន់អាតាណារងចាំយើងសិនណាអូខេអញ្ចឹងនាងខ្ញុំសូមសួរអ្នកគ្រូមេរៀមបន្តិចតើអ្នកគ្រូចូលចិត្តសត្វអ្វីដែលនាងខ្ញុំកំពុងតែរៀបរាប់នៅក្នុងសិភៅព្រះគម្ពីររបស់យើងចូលចិត្តសត្វអីហើយអ្នកគ្រូដឹងថាសត្វហ្នឹងមានឈ្មោះអីគេខ្លះគ្រាន់តែរៀបរាប់ត្រួសដើម្បីបងប្អូនយើងដឹងអូមានសត្វនេះអញ្ចឹងអ្នកគ្រូសូមអូខេអញ្ចឹងយើងឃើញនៅក្នុងរូបភាពយើងអាចនិយាយទាំងអស់គ្នាបានចាឃើញអាដាមកំពុងពោសត្វជៀមដែលភាសាអង់គ្លេសហៅថា sheep ចាហើយនឹងយើងមើលមកខាងរូបភាពខាងនេះយើងឃើញស្វាភាសាអង់គ្លេសយើងអាចនិយាយថា monkey អូខេហើយនឹង giraffe សត្វកវែងដូចខ្ញុំអូខេ and the elephant ចាអញ្ចឹងដំរីយើងមានសត្វជាច្រើនទៀតប៉ុន្តែអ្នកគ្រូ Debbie សួរខ្ញុំចូលចិត្តសត្វអីអត់ចម្លើយខ្ញុំគឺអត់ចូលចិត្តសត្វទេចាដោយសារតែមានមនុស្សភាគច្រើនគាត់អត់សូវចូលចិត្តសត្វទេតែក៏មានមនុស្សភាគច្រើនក៏គាត់ចូលចិត្តសត្វដែរគាត់តែងតែចិញ្ចឹមសត្វខ្ញុំជឿជាក់ថាអ្នកដែលកំពុងមើលមានអ្នកខ្លះក៏ចូលចិត្តសត្វដែរចំណែកនេះខ្ញុំអត់ចូលចិត្តសត្វដែរដូចគ្នាដោយសារអីគាត់ធ្លាប់ខំខ្ញុំអញ្ចឹងខ្ញុំអត់ចូលចិត្តចាអញ្ចឹងយើងដឹងហើយអញ្ចឹងខ្ញុំចង់សួរអ្នកគ្រូមួយផងដែរពេលដែលព្រះអង្គបង្កើតពីអ្នកនឹងនៅក្នុងសួនច្បារដែរព្រះអង្គឲ្យអំណាចទៅគាត់ឬក៏អត់ចាសំណួរល្អព្រះអង្គបាននៅក្នុងគម្ពីរយើងគឺព្រះអង្គបាននិយាយមានបន្ទូលថាព្រះអង្គបង្កើតពួកគាត់ទាំងពីរឲ្យដូចជារូបអង្គទ្រង់អញ្ចឹងគឺព្រះអង្គបានផ្ដល់សិទ្ធិអំណាចឲ្យគាត់ជាពិសេសគឺសិទ្ធិអំណាចក្នុងការគ្រប់គ្រងសត្វនៅក្នុងសួនច្បារហ្នឹងគឺមួយចាឥឡូវខ្ញុំមានសំណួរសួរទៅកាន់ Teacher Debbie វិញអញ្ចឹងតើអាចរៀបរាប់តួអង្គនៅក្នុងហ្នឹងគឺប្រុសមួយស្រីមួយហើយនឹងសួនច្បារយើងឈ្មោះអីគេដែរអ្នកគ្រូចានៅក្នុងសាច់រឿងរបស់យើងនេះព្រះអង្គបានបង្កើតព្រោះពីជំនាន់មុនអញ្ចឹងខ្ញុំអាចហៅគាត់ថាលោកទេព្រោះគាត់ចាស់ហើយអញ្ចឹងខ្ញុំអាចហៅថាលោកតាអាដាមព្រះអង្គបានបង្កើតលោកតាអាដាមនិងប្រពន្ធរបស់គាត់គឺលោកយាយអេវ៉ាចាហើយព្រះអង្គបានបង្កើតពីអ្នកនេះនៅក្នុងសួនច្បារអេដែនសួនច្បារអេដែនគឺជាដូចវេទិការបស់យើងនៅក្នុងដែលមានសួនច្បារច្រើនមែនទែនហើយធំមែនទែនដែលយើងមិនអាចពិពណ៌នាអស់ថានៅទីនឹងមានអីគេខ្លះណាតែយើងគ្រាន់តែសម័យថាយើងគ្រាន់តែដូចគិតមើលសួនច្បារពាក្យតែសួនច្បារគឺមានផ្កាមានដើមឈើមានសត្វមានកន្លែងដែលស្រស់ស្អាតអញ្ចឹងមនុស្សមិនអាចបង្កើតអ្វីដែលស្រស់ស្អាតមែនទែនប៉ុន្តែព្រះយើងអាចបង្កើតបាន
ចា អូខេអញ្ចឹងសរុបមកគឺប្រុសឈ្មោះអាដាមស្រីអេវ៉ាហើយសួនច្បារហ្នឹងគឺឈ្មោះអ៊ីដែនចាអញ្ចឹងអាហ្នឹងគឺបើសិនជាក្មេងៗឬក៏លោកអ្នកបងប្អូនកំពុងតែរៀនសៀវភៅ My Precious Book នេះយើងចង់ចាំពីព្រោះមានសំណួរដែរនៅក្នុងសៀវភៅហ្នឹងចាអញ្ចឹងថ្ងៃនេះគឺយើងចប់តែប៉ុណ្ណឹងយើងនឹងបន្តរឿងរបស់យើងទៀតនៅមេរៀនទី4អូខេ Thank you so much អរគុណសូមព្រះប្រទានពរជម្រាបលាអរគុណច្រើនចាបន្ទាប់ពីលោកអ្នកបងប្អូនចាបានស្ដាប់រឿងរួចមកហើយចាតើលោកអ្នកបងប្អូនយល់បានអ្វីខ្លះចាដែលសាច់រឿងទី1ចាព្រះអង្គបានធ្វើអីគេចាហើយបន្ទាប់មកទៀតព្រះអង្គបានបង្កើតអីគេបន្ទាប់ពីបង្កើតរបស់សពសារពើនៅលើផែនដីយើងហើយព្រះអង្គបានបង្កើតអីគេទៀតចាអញ្ចឹងលោកអ្នកបងប្អូនបានដឹងរួចមកហើយចាអញ្ចឹងឥឡូវនេះយើងនឹងរៀនជាមួយគ្នានៅការសន្ទនាចាចាអញ្ចឹងការសន្ទនារបស់យើងថ្ងៃហ្នឹងគឺខ្លីទេចាអញ្ចឹងអត់វែងទេអញ្ចឹងខ្ញុំសូមធ្វើការកត់ជូនណាចាចាស្អីមានអារម្មណ៍ថាដូចសន្ទនានឹងខុស
ចាខ្ញុំសុំពិនិត្យមើលតួអង្គតិចមានអារម្មណ៍ថាដូចចិនគ្នាចាចឹងលោកកន្លែងខុសកន្លែងណាអូខេចាអូយវិញខ្សែវិញហ្នឹងឯងអូខេចាអញ្ចឹងលោកអ្នកបងប្អូនចាមានសុំចាំបន្តិចចាអញ្ចឹងខ្ញុំសុំធ្វើការផ្ទៀងមួយសន្តានាសិនព្រោះអីវានេះគាត់ថាដូចច្រឡំមកចឹងហ្នឹងតួអង្គអូខេចាអញ្ចឹងគឺខ្ញុំកត់ខុសខ្លួនឯងណាចាខ្ញុំច្រឡំដាក់តួអង្គដែនមកមួយទៀតអូខេចាអញ្ចឹងលោកអ្នកបងប្អូនមានសភៅណាចានៅទំព័រទី21ចាដែលសន្តានានឹងសម្រាប់លោកអ្នកបងប្អូនដែលមានសភៅដែលមានដាក់ចម្លើយស្រេចចាអញ្ចឹងកុំព្យាយាមមើលចម្លើយណាចាអញ្ចឹងយើងមកមើលកន្លែងលំហាត់ខុសយើងចាដែលស្ថិតនៅក្នុងអក្សរ C ចានេះដែលឲ្យយើងបំពេញការសន្ទនានឹងចានៅក្នុងអក្សរ C ចាអញ្ចឹងសង្ឃឹមថាលោកអ្នកបងប្អូនចាកុំមើលចម្លើយណាចាព្រោះចង់ឲ្យស្មោះត្រង់ជាមួយនឹងខ្លួនឯងចាយើងអាចធ្វើការបំពេញសិនចាខុសបណ្ណាត្រូវបណ្ណាព្រោះអីនឹងគឺជាសមត្ថភាពរបស់ខ្លួនយើងចាប៉ុន្តែសម្រាប់លោកអ្នកបងប្អូនដែលមានសភៅអាចមើលមកលើក្តារខៀនអំពីការសន្ទនានឹងបានចាដែលមានតួអង្គពីរនាក់ចាMr. Smith ហើយនឹង Mary ចាចឹងពាក្យដែលត្រូវបំពេញហ្នឹងលោកអ្នកបងប្អូនបានរៀនរួចមកហើយចាចឹងនៅក្នុងហ្នឹងអាចនឹងមានពាក្យនៅក្នុងមេរៀនទី1ចាចូលទៅក្នុងហ្នឹងដែរចាអញ្ចឹងខ្ញុំសូមធ្វើការអានជូនចឹងយើងអានជាចន្លោះសិនបន្ទាប់មកខ្ញុំនឹងអានពេញឲ្យចា Mr. Smith good រួចគេដាក់ឲ្យយើងបំពេញចា Mary how are you Mary am កន្លែងនេះដាក់អីគេ Mr. Smith how are ចា Mr. Smith I am ចាកន្លែងនេះដាក់អីគេ tired today how is Dan Miss Mary he is fine he can read all the ចា he can read all the កន្លែងនេះអីគេបញ្ចប់ដោយពាក្យ words ចា Mr. Smith very ចាអញ្ចឹងពាក្យហ្នឹងគឺយើងបានរៀនរួចមកហើយអញ្ចឹងនេះខ្ញុំនឹងធ្វើការអានជូនអញ្ចឹងលោកអ្នកបងប្អូនគ្រាន់តែចាំបំពេញចន្លោះហ្នឹងណាចាក្រោយយើងបង់លេខដូចដែលខ្ញុំគ្រប់ការសន្ទនាទាំងអស់គឺខ្ញុំបានប្រាប់ហើយអញ្ចឹងលោកអ្នកបងប្អូនអាចធ្វើការដាក់លេខ1កន្លែងហ្នឹងចាលេខ2បន្តមកហើយយើងនឹងបំពេញទាំងអស់គ្នាចាអូខេចាអញ្ចឹងខ្ញុំចាប់ផ្ដើមអាន Mr. Smith
Good morning Mary how are you Mary I'm fine Mr. Smith how are you Mr. Smith I am feeling tired today how is Dan Mary he is fine he is happy he can read all the vocabulary words Mr. Smith very good អូខេចាអញ្ចឹងនេះខ្ញុំនឹងអានជូនលោកអ្នកបងប្អូនចំនួន3ដងចាអូខេអញ្ចឹងលើកទី2នេះខ្ញុំអានយឺតចាលើកទី3នេះខ្ញុំអានលឿនចាចាប់ផ្ដើម Mr. Smith Good morning Mary How are you Mary I'm fine Mr. Smith How are you Mr. Smith I am feeling tired today How is Dan Mary he is fine he is happy he can read all the vocabulary words Mr. Smith very good អូខេចាអញ្ចឹង2ដងហើយលោកអ្នកបងប្អូនចាធ្វើការបំពេញកន្លែងចន្លោះនឹងត្រឹមទេចាជាមួយនឹងពាក្យរបស់យើងអូខេអញ្ចឹងនេះខ្ញុំអានម្ដងទៀតប៉ុន្តែញាប់ជាងនឹងចាស្គមថា3ដងលោកអ្នកបងប្អូននឹងបំពេញបានគ្រប់ទាំងអស់ប៉ុន្តែសម្រាប់លោកអ្នកបងប្អូនដែលបំពេញហើយយើងអាចផ្ទៀងជាមួយនឹងនាងខ្ញុំម្ដងទៀតអញ្ចឹងណាឲ្យប្រកាសថាយើងធ្វើត្រូវអូខេចាចាប់ផ្ដើម Mr. Smith Good morning Mary how are you Mary I'm fine Mr. Smith how are you Mr. Smith I am feeling tired today how is Dan Mary he is fine he is happy he can read all the vocabulary words Mr. Smith very good អូខេចាអញ្ចឹងបន្ទាប់ពីនេះខ្ញុំបានធ្វើការអានជូនចំនួន3ដងអញ្ចឹងនេះខ្ញុំនឹងធ្វើការបំពេញជូនលោកអ្នកបងប្អូនហើយលោកអ្នកបងប្អូនចាំបំពេញនៅតាមចន្លោះហ្នឹងថាតើលោកអ្នកបងប្អូនធ្វើត្រូវឬអត់អូខេចាអញ្ចឹងកន្លែងហ្នឹងចា Mr. Smith good morning ចាអញ្ចឹងយើងដាក់មកចាកន្លែងហ្នឹងអូខេចា Good morning ចា Mary how are you ទី2 Mary I'm អីគេចាគេសួរយើងតើអ្នកសុខសប្បាយទេយើងឆ្លើយថាម៉េច I'm fine ចាចា I'm fine Mr. Smith how are គេអ្នកដូចនឹងឥឡូវដែរចា How are you ចាអញ្ចឹងកន្លែងហ្នឹងបំពេញពាក្យ you អូខេបន្តទៀត Mr. Smith I am ស្អីគេកន្លែងនេះ tired I am អីគេចា I am feeling ចាអូខេចា I am feeling tired today how is Dan ចា Marie ឆ្លើយចា He is fine he is ចា he is អីគេកន្លែងហ្នឹងចាគាត់អាចអានចាចុចចាអូខេ he is happy ចាអូខេ he is happy he can read all the អីគេបញ្ចប់ដោយពាក្យ words ចា vocabulary ចា vocabulary ចាអូខេអញ្ចឹងពាក្យហ្នឹងយើងបានរៀនជាមួយនឹងគ្នានៅក្នុងមេរៀនទី1ចាអញ្ចឹងយើងដល់ Mary ចា he is fine he is អីគេ happy ចាអញ្ចឹងកន្លែងហ្នឹងពេញ happy ចា he is happy he can read all the ស្អីគេបញ្ចប់ដោយ words ចាអញ្ចឹងពាក្យហ្នឹងយើងរៀននៅក្នុងមេរៀនទី1រួចមកហើយចាពាក្យអីគេដែរចា vocabulary ចា vocabulary
ខេចា vocabulary words ចាកន្លែងហ្នឹង Mr. Smith very good ចាអញ្ចឹងកន្លែងហ្នឹងដាក់ good អូខេសរសេរអក្សរទូអូខេចាអញ្ចឹងចង់ឲ្យលោកអ្នកបងប្អូនអានជាមួយនឹងនាងខ្ញុំម្ដងទៀតហើយយើងនឹងបញ្ចប់មេរៀនទី3នៅថ្ងៃនេះតែម្ដងចាអូខេ Mr. Smith Good morning Mary how are you Mary I'm fine Mr. Smith how are you Mr. Smith I am feeling tired today how is Dan Mary he is fine he is happy he can read all the vocabulary words Mr. Smith very good ចាអញ្ចឹងមេរៀនទី3របស់យើងចាបានបញ្ចប់នៅក្នុងថ្ងៃហ្នឹងឯងចាសង្ឃឹមថាលោកអ្នកនិងបងប្អូននឹងចាប់បានចាបើសិនជាមានកន្លែងណាដែលអត់ច្បាស់ឬមានចម្ងល់អាចធ្វើការ comment នៅខាងក្រោមវីដេអូបានហើយអរគុណសម្រាប់ការតាមដានទស្សនារកទាំងការបង្រៀនរបស់នាងខ្ញុំផងដែរសូមអរគុណសូមព្រះប្រទានពរ